ទីឃើញមុំ B មុំ C មានក្នុងត្រីកោណ A B C អញ្ចឹងណាគូគូនេះត្រីកោណ A B C នៅក្នុងរូបយើងណា A B C បន្តមកទៀតគេថានេះកន្លះបន្តពុះនៃមុំ B និងមុំ C ក៏សពគ្នាត្រង់ចំណុចអញ្ចឹងមានន័យថាកន្លែងនេះគឺយើងតាំងឡើយចំណុចអ៊ីកន្លែងប្រសពនេះណាតាំងឡើយចំណុចអ៊ីបន្តមកទៀតគេថាតាមអ៊ីនេះតាមអ៊ីរបស់យើងហ្នឹងគេគូបន្តកែងអញ្ចឹងគេប្រើពាក្យកែងទៅនឹងជ្រុងអា B C នឹង AC ត្រង់ D ត្រង់ E នឹង A រៀងគ្នាអញ្ចឹង
mình thấy cái lạnh bê xe nó nhưng bị cắt nghĩa tháng thì mất ở hay ấy bị cắt nghĩa lạnh ở AC nghĩa ở mơ AC tăng đó là số ấy.